ចូលហើយចូលហើយកន្លែងនេះបដូរគ្នាទៅវិញទៅមកកណ្ដាប់ដៃរបស់ខ្លារៀមខ្លារៀម3 1 2ដួលជ្រោ ស one ទី3បាទគូនេះបងប្អូនគិតថាអត់បានមកទឹកទេរួចបើខ្ញុំគិតថាគូនេះយ៉ាងតិចគឺ2ទឹកណាចូលបាទខំខ្លារៀមអូយខំខ្លារៀមបាទក្រោយពីលោកគ្រូដាក់ពិន័យធ្ងន់ធ្ងរឃើញថាក្បាច់ល្អណាស់បាទទាត់មួយសិនរបស់ដាន់យ៉ាល់អាដាន់យ៉ាល់ដាន់យ៉ាល់វៃក្រោមមួយបាទមិនដែរដាន់យ៉ាល់ហ្វាសាតកីឡាកររបស់អ៊ីរ៉ង់កពុះកពងមិនសំខាន់ខ្លារៀមថាអត់បញ្ហាទេ ដើរចូលក្តាប់ដៃទៅវិញទៅមកដូចគ្នាអាលោកគ្រូនប់ប្រភេទដែលជាអញ្ញាក្រាមជាការប្រកួតទាត់មួយជើងអូយបាទមួយជើងនេះគឺធ្ងន់ណាស់លើកជង្គង់ទប់ទាន់ញាក់ទៅញាក់មកហើយអារយ៉ាន់នេះគេមកឲ្យទឹកមិត្តរួមជាតិរបស់គេអារយ៉ាន់ហារ៉ាអែលចូលក្តាប់ដៃក្តាប់ដៃក្តាប់ដៃកន្លែងនេះចូលហើយចូលហើយចូលហើយកន្លែងនេះបដូរគ្នាទៅវិញទៅមកក្តាប់ដៃរបស់ខ្លារៀមខ្លារៀម3 1 2ដួលជ្រោ ស one two three 3 four 4 five 5អូ អូយអូយបាទលោកគ្រូនៅប្រទេសបងបងជួយផងបាទក្រុមការងារជួយផងបាទនេះសឡប់ឈោហើយបងប្អូនបាទក្លាមរៀមស៊ីផុយដោយមន្តកសិកម្មបាទទស្សនារូបភាព slow motion បាទ ភាព slow motion បាទនេះបងប្អូនបាទទៅចាប់អារម្មណ៍បាទរូបភាពយឺតយឺតបាទកណ្ដប់ដៃរបស់ខ្លារៀមបាទខ្លារៀមណែចូលចូលបដូរគ្នាដំបងឡើយបដូរគ្នាតែកណ្ដាប់ដៃខ្លារៀមកណ្ដាប់ធ្ងន់ហើយលឿនជាង បាទកីឡាករដាន់យ៉ាល់ហ្វាសាតក្តោបមុខលុតជង្គង់ជ្រៅ អបអរសាទរជ័យជំនះរបស់ខំក្លារៀម